សួស្តីលោកអ្នកនាងជាទីមេត្រីសហព័ន្ធក្មែកម្ពុជាក្រមទើបតែបានរៀបចំកិច្ចប្រជុំដំណាច់ឆ្នាំ2022ដើម្បីបូកសរុបលទ្ធផលកិច្ចការឆ្នាំចាស់និងដាក់ចេញនូវគម្រោងកិច្ចការថ្មីសម្រាប់អនុវត្តក្នុងឆ្នាំ2023នេះដើម្បីបន្តផែនការសិតសម្អាតវាសនាខ្លួនដោយខ្លួនឯងរបស់ពលរដ្ឋនៅដែនដីកម្ពុជាក្រម ប្រធានបទនៃកិច្ចប្រជុំដំណាច់ឆ្នាំ2022មានឈ្មោះថាបន្តសាងក្រឹះរឹងមុំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីលើកកម្ពស់ការការពារសិទ្ធិមនុស្សនិងអនុវត្តយុទ្ធសាស្ត្រគោលដៅអភិវឌ្ឍប្រកបដោយចីរភាព SDG របស់អង្គការសហប្រជាជាតិនិងសិតសម្្រេចវិាសនាខ្លួនដោយខ្លួនឯងសម្រាប់ខ្មែរក្រមនៅដេនដេកម្ពុជាក្រមគម្រោងថ្មីដែលបានអនុម័តនេះ បានធ្វើឡើងនៅក្នុងកិច្ចប្រជុំដំណាច់ឆ្នាំទី2022របស់សារព័ត៌មានខ្មែរកម្ពុជាក្រមដែលបានប្រព្រឹត្តទៅរយៈពេល3ថ្ងៃគឺនៅថ្ងៃសុកសៅរ៍និងអាទិត្យត្រូវនឹងថ្ងៃទី10 11និង12ខែមីនាចុងសប្តាហ៍កន្លងទៅនេះនៅវត្តសុរិយារង្សីនាយកក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិក ក្រៅពីកិច្ចប្រជុំដំណាច់ឆ្នាំប្រធានគណៈកម្មការស្រ្តីនៃសហព័ន្ធក្មេកកម្ពុជាក្រមក៏បានរៀបចំរៀបត្រីសមាគមមួយដើម្បីអបអរសាទរខួប112ឆ្នាំនៃតិវានារីអន្តរជាតិ8មីនាផងដែរយោងតាមសេចក្តីកំណត់ហេតុរបស់សហព័ន្ធក្មេកកម្ពុជាក្រមបានឲ្យដឹងថាកិច្ចប្រជុំដំណាច់ឆ្នាំ2022នេះមានធនៈដឹកនាំ 1សមាជិកនៃសហព័ន្ធផ្ល្មេកម្ពុជាក្រមមកពីជំវិញពិភពលោកចិត្ត100អ្នកនិងប្រសង់ចំនួន13អង្គក្នុងនោះមានមកពីរដ្ឋនានាក្នុងសហរដ្ឋអាមេរិកប្រទេសអ៊ីតាលីបារាំងហូឡង់កាណាដាអូស្ត្រាលីនិងប្រទេសកម្ពុជាប្រដេកប្រគុណទៀតជាអគ្គលេខាធិការនៃសហព័ន្ធផ្ល្មេកម្ពុជាក្រមបានបញ្ជាក់ថា គម្រោងដោយសហព័ន្ធខ្មែរកម្ពុជាក្រមអនុម័តសម្រាប់អនុវត្តក្នុងឆ្នាំ2023រួមមានគម្រោងរបស់គណៈកម្មការតាំង8នៃសហព័ន្ធខ្មែរកម្ពុជាក្រមក្នុងនោះមានគណៈកម្មការផ្នែកការព័ត៌មានសាសនាយុវជនរដ្ឋបាលស្ត្រីហិរញ្ញវត្ថុនិងកិច្ចការតំណាក់ទំនងការបរទេសគម្រោងទាំងនោះរួមមាន គណៈកម្មការនីយោជ័យសហព័ន្ធខ្មែរកម្ពុជាក្រមនឹងចោះជួបតល់ឋានដឹកនាំនិងសមាជិករបស់ខ្លួននៅតាមមូលដ្ឋានក្នុងនោះមានឋានដំបាននិងសាខានីមួយៗជួបជុំយុវជនសហព័ន្ធខ្មែរកម្ពុជាក្រមនៅជំវិញពិភពលោកពង្រឹងពង្រីកការផ្សាយសំលេងកម្ពុជាក្រម VOKK ដោយមានគណៈកម្មការអន្តរជាតិសាសនានៃសហព័ន្ធខ្មែរកម្ពុជាក្រមជាអ្នកត្រួតត្រងផ្នែកថាវិការ គណៈកម្មការអន្តរសាសនានៃសហព័ន្ធខ្មែរកម្ពុជាក្រមនឹងធ្វើតំណាក់តំណងចិត្តស្និតជាមួយនឹងប្រសងខ្មែរក្រមនិងប្រសងខ្មែរនៅជុំវិញពិភពលោកធ្វើតំណាក់តំណងជាមួយអង្គការសាសនាអន្តរជាតិនានាដើម្បីអន្តរកម្មដល់ការរុំលប់សិទ្ធិសេរីភាពសាសនានៅដែនដីកម្ពុជាក្រមធ្វើបនផ្ការប្រាក់សំកីនៅតាមវត្តអារាម ដើម្បីស្វែងរកថាវិការជួយត្រដងដល់សកម្មភាពរបស់សហព័ន្ធខេមៃកម្ពុជាក្រមក្រុមយុវជននៃសហព័ន្ធខេមៃកម្ពុជាក្រមនឹងចូលប្រជុំនៅក្នុងកិច្ចប្រជុំនៅក្នុងវេទិកាអន្តរជាតិនៃអង្គការសហប្រជាជាតិ UNPFII នៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនិងយន្តការអ្នកជំនាញស្ដីពីសិទ្ធិជនជិតដ ाम អមរិបនៅទីក្រុងស៊ឺណេវនៃប្រទេសស្វីស អម្ពុនាវដល់មេដាបេតាខ្មែរក្រមជួយណែនាំដល់គុនចៅរបស់ខ្លួនជាយុវជនឲ្យចូលរួមសកម្មភាពនៅលើឆាកអន្តរជាតិជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រមភ្នាក់ងាររដ្ឋបាលនៃសហព័ន្ធខ្មែរកម្ពុជាក្រមស្វែងរកសមាជិកដើម្បីជួយការងារចម្បោះកិច្ចនឹងសកម្មភាពពីរសាខានានានិងតែងតាំងសមាជិកបន្ថែម គណៈកម្មការស្រ្តីនៃសហព័ន្ធខ្មែរកម្ពុជាក្រមស្វែងរកស្រ្តីបញ្ថាំដើម្បីជួយដល់កិច្ចការចាំបាច់របស់សហព័ន្ធខ្មែរកម្ពុជាក្រមគណៈកម្មការហេរញ្ញវត្តុស្នើដល់ប្រធាននំបន់និងសាខាជួយរៀបចំកម្មវិធីរៃអង្គាសធាវីការទៅតាមលទ្ធភាពសហព័ន្ធខ្មែរកម្ពុជាក្រមពង្រឹងកិច្ចការតំណាក់តំណងការបរទេស ក្នុងនោះមានអាធិបតីនៃសហព័ន្ធក្រមកម្ពុជាក្រមនឹងធ្វើដំណើរទៅប្រជុំនិងជួបចលភៀសខ្លួននៅទីក្រុងបាងកកប្រទេសថៃដើម្បីជួនដំណឹងអំពីផែនការ Welcome Corps របស់សហរដ្ឋអាមេរិកក្នុងការទទួលយកចលភៀសខ្លួនគំរងរៀបចំភៀបយន្តអកសារក្រមនឹងធ្វើតំណាក់តំណងជាមួយនឹងស្ថាប័នសិទ្ធិមនុស្សអន្តរជាតិស្ថាប័នសិទ្ធិមនុស្សផ្នែកជនជាតិដ ாம் ក្រសួងកាបរទេសសហរដ្ឋអាមេរិក ន <Siser Zum voi> uh, ឹងប <Kidatte> <K _ended> ្រទេសមាននឹងគូរពិវកជុំនៅក្នុងអាសាទី1ដែលជុំធ្វើធម្មាជ្រាបប្រជាជាតិគណៈកម្មការជុំរបស់ជួយម៉ៃក្រមអឺដើម្បីអនុម័តសម្រេចនៅកិច្ចការមួយចំនួនដែលយុកឋានផែនការលើកលើឡើងមកហើយមួយទៀតយើងស្ដាប់បើកកាលតាមតំបន់ហើយនឹងយុកឋាននីមួយមួយយើងមានយុកឋាន8 ដែលបានលើកឡើងនៅការងាររបស់គាត់ហើយស្នើឡើងនៅផែនការអនុវត្តពង្រឹងនៅកិច្ចការសហព័ននៅទូទាំងពិភពលោកដោយលោកប្រធានផែនការលោកតាំងមិនរិនបានលើកឡើងពីថ្ងៃទី1នៅផែនការមួយចំនួនដែលស្មើបានជំរាបជូនគឺមានបឋមពង្រីកប្រព័ន្ធផ្សព្វផ្សាយ ហ <ti> <dot diyorsun> ើយជួសម្លេងខ្វះកម្មជាក្រោមគឺវាអូខេតែយើងទន្ទឹងរង់ចាំពីកាលពីមហាសន្និបាតលើកទី11មកនោះឥឡូវទទួលបានជោគជ័យនេះការសម្្រាច់នេះជាលទ្ធផលទី1ជាជោគជ័យពីព្រោះកិច្ចការផ្សព្វផ្សាយសម្លេងរបស់វាអូខេមានតួនាទីសំខាន់នៅក្នុងការបំរើឲ្យចំណេះដឹងផေါង ហើយនឹងតាមដាននៅរលពរមៀនស្ដីពីការគៀបសង្កត់រដ្ឋបတ်ផ្នែកកិច្ចការសង្គមវិកក៏ដូចជាសាសនានៅទឹកដីមិត្តភូមិរបស់យើងហើយអញ្ចឹងទទួលបានការអនុម័តសម្រាប់ថាពងរីកផ្សព្វផ្សាយពាន់ផ្សព្វផ្សាយនឹងឲ្យកាន់តែផ្សារឡើងហើយប្រតិភនយកឋានព្រះអង្គគុណចាស់សឹងយងរតនានឹងព្រះអង្គ និងរៀបចំនៅផ្នែកការបង្កើនសមត្ថភាពទីកផ្សាយក្នុងទីមួយឆ្លើយតបជាមួយនឹងការស្នើរបស់យុខឋានផ្នែកការមួយទៀតផ្នែកខាងយុខឋានយុវជនយុខឋានយុវជនក៏លោកធានផ្នែកការនឹងបានលើកឡើងដែរដើម្បីការប្រកបប្រកាសជួបជុំគ្នាធ្វើជាខេមពីងតាមបី តើទទួលបាននៅការរាប់អានគ្នាជិតស្និទ្ធទៅតាមតំបន់ហើយនឹងមានលັດតិភាពអាចរីកផ្សាយភ័យទៅតាមប្រទេសនានាដែលមេត្តាបាយតាខ្មែរក្រមហ្នឹងបានណែនាំយុវជនជាបុត្រាបត្រីរបស់ខ្លួនហ្នឹងចូលមកយល់ដឹងនៅក្នុងកិច្ចការសហព័ន្ធខ្មែរកម្ពុជាក្រមក្រៅពីគម្រោងខាងលើគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រម ក៏បានអនុម័តជាផ្លូវការសម្្រាច់យកបកាសាលាព្រឹកមកធ្វើជាបកាជាតិរបស់អាមេរិកក្រមនិងអនុម័តជាផ្លូវការថាសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកនិងអเอกភាពប្រជាជាតិឬរូបថតអបညာសិង្គីជាវីរៈបុរសជាតិនៅដែនដេកម្ពុជាក្រមដែលគូកាលពីឆ្នាំ2017ដោយវិចិត្រករថៃសាននៅប្រទេសកម្ពុជាសម្រាប់តាំងនៅក្នុងកិច្ចប្រជុំនានា នឹងកំណត់យកឆ្នាំកើតនៅឆ្នាំ1771និងឆ្នាំស្លាប់នៅឆ្នាំ1841ក្នុងចំណោមអាយុ70ឆ្នាំកើតនឹងកំណត់ក្នុងការសរសេរឈ្មោះជាភាសាក្នុងអក្សរ Khmer Tha ស៊ុនគួយនិងក្នុងអក្សរ Latin Tha ស៊ុនគួយសូមមិនចាត់ថាសហព័ន្ធ Khmer កម្ពុជាក្រមដែលមានឈ្មោះហៅកាត់ជាភាសាអង់គ្លេសថា KKF សប្តាហ៍នេះមានមូលដ្ឋាននៅសហរដ្ឋអាមេរិកជាចលនាតស៊ូដោយសន្តិវិធីនិងអហិង្សាស្វែងរកសម្លេងគ្រប់គ្រងពីสหគមន៍អន្តរជាតិក្នុងនោះមានអង្គការសហប្រជាជាតិជាដើមដើម្បីការពីនៅសិទ្ធិមូលដ្ឋានរបស់ជនជាតិដើមខ្មែរក្រមនិងជំរុញពរដ្ឋខ្មែរក្រមឲ្យចេះប្រើនៅសិទ្ធិរបស់ខ្លួនជាជនជាតិដើមក្នុងការឈានទៅយកសិទ្ធិសម្ bracht វាសនាខ្លួនដោយខ្លួនឯងនាពេលអនាគត ខ្ញុំថាចព្រៃជាគឿនសំលេងកម្ពុជាក្រម VOKK ធ្វើសេចក្តីរាយការណ៍ពីសហរដ្ឋអាមេរិក